ដើម្បីទទួលបានវីដេអូថ្មីៗសូមចុច Subscribe រួចចុចសញ្ញារូបកណ្ដឹងសូមអរគុណបាទសំណួរពីព្រឿងសុកហេងជំរាបសួរលោកគ្រូខ្ញុំមានសំណួរមួយតើខ្ញុំរៀនជំនាញទីផ្សារនិងត្រូវនឹងចំណង់ចំណូលចិត្តរបស់ខ្ញុំដែរឬទេពីព្រោះខ្ញុំចង់រកស៊ីដោយខ្លួនឯងដោយមិនទាន់ដឹងច្បាស់ថារកស៊ីអ្វីទេពីព្រោះខ្ញុំនៅរៀនហើយខ្វះថវិកាក្នុងការចាយវាយបាទយើងត្រូវតែបង្កើតនូវគោលដៅជីវិតរបស់យើងឲ្យបានមុននឹងយើងជ្រើសរើសជំនាញណាមួយសិក្សាយើងមិនគួរកប់បីឡើយណាដែលយើងសិក្សាទៅតាមការអត់មានលុយទៅតាមទីផ្សារការងារទៅតាមចំណុចខ្លាំងឬចំណុចខ្សោយទៅតាមទេពកោសល្យទៅតាមអ្នកដទៃទៅតាមឪពុកម្ដាយទៅតាមការជឿចាប់លក្ខនឹងលក្ខតែយើងគួរតែសិក្សាទៅតាមគោលដៅជីវិតរបស់យើងហើយគោលដៅនៃជីវិតត្រូវបានបង្កើតឡើងដោយការយល់ដឹងគោលដៅនៃជីវិតត្រូវបានបង្កើតឡើងប្រកបដោយចក្ខុវិស័យវែងឆ្ងាយគោលដៅជីវិតត្រូវបានបង្កើតឡើងដោយការឈរសម្លឹងទៅលើផែនដីទាំងមូលហើយដាក់ចិត្តដាក់អារម្មណ៍ដាក់កែភ្នែកប្រកបទៅដោយមនោសញ្ចេតនាថាតើខ្លួនចង់ជួយសង្គ្រោះផែនដីនៅផ្នែកណាមួយហើយការជួយសង្គ្រោះផែនដីនោះមិនមែនដើម្បីតែខ្លួនឯងឬដើម្បីតែបាក់ពួកខ្លួនឯងឬដើម្បីតែក្រុមគ្រួសារខ្លួនឯងប៉ុន្តែជាការជួយសង្គ្រោះដើម្បីមនុស្សជាតិទាំងមូលដូច្នេះយើងជ្រើសរើសឬកំណត់នូវគោលដៅឲ្យបានច្បាស់លាស់ជាក់លាក់ហើយយើងជ្រើសរើសជំនាញទៅតាមអ្វីដែលយើងបានកំណត់ជីវិតយើងប្រសិនបើអត់មានគោលដៅទេប្រកាសជាយើងដើរខុសផ្លូវហើយមិនត្រឹមត្រូវទៅតាមចំណង់ចំណូលចិត្តខាងក្នុងដែលជាមនោសញ្ចេតនាពិតប្រកបរបស់យើងយើងបានឃើញហើយអ្នកខ្លះសិក្សារៀនសូត្របានមួយរយៈក៏មានការធុញទ្រាន់អ្នកខ្លះក៏បោះបង់កណ្ដាលទីអ្នកខ្លះជ្រើសរើសជំនាញដល់ទៅ2-3យកមកសិក្សាតែនៅតែមិនទាន់យល់ថាខ្លួនឯងហ្នឹងពិតជាពេញចិត្តពិតជាចូលចិត្តអ្វីពិតប្រកបនៅឡើយនៅពេលដែលយើងមិនទាន់បានដឹងអំពីមនោសញ្ចេតនាពិតប្រកបរបស់យើងយើងប្រកាសជាមិនអាចរកចំណីនៃមនោសញ្ចេតនានោះឲ្យវាបានទេហើយនៅពេលដែលយើងមិនអាចរកចំណីនៃមនោសញ្ចេតនាឲ្យវាបានពិតណាស់វាប្រកាសជាច្បិចនេះបន្តិចច្បិចនោះបន្តិចលិតនេះបន្តិចលិតនោះបន្តិចមិនមែនជាអ្វីដែលយើងស្រឡាញ់ចូលចិត្តពិតប្រកបក្នុងឆាកជីវិតរបស់យើងឥឡូវនេះយើងគិតមើលថាបើសិនជាជំនាញទីផ្សារដែលយើងត្រូវជ្រើសរើសនោះវាត្រូវនឹងគោលដៅជីវិតរបស់យើងយើងគួរតែបន្តការសិក្សានិងបន្ថែមការសិក្សាស្រាវជ្រាវឲ្យបានកាន់តែខ្លាំងក្លាយ៉ាងណាបើសិនជាគោលដៅរបស់យើងគោលដៅនៃជីវិតរបស់យើងយើងចង់ក្លាយទៅជាអ្នកជំនួញកាលណាយើងចង់ក្លាយទៅជាអ្នកជំនួញបានសេចក្តីថាយើងចង់លើកស្ទួយសេដ្ឋកិច្ចនៅលើពិភពលោកយើងចង់លើកស្ទួយជីវភាពរបស់មនុស្សជាតិយើងចង់ក្លាយទៅជាមនុស្សម្នាក់ដែលមានខួរក្បាលមាសខួរក្បាលប្រាក់ខួរក្បាលទ្រព្យសម្បត្តិហើយយើងចង់កម្ចាត់នៅភាពក្រីក្រឲ្យចេញពីផែនដីនឹងអញ្ចឹងបើសិនជាយើងមានគោលបំណងឬគោលដៅនៃជីវិតថាចង់ក្លាយទៅជាអ្នកជំនួញពិតប្រាកដមែនការជ្រើសរើសរៀនអំពីជំនាញទីផ្សារវាក៏បានជួយបំពន់ឬក៏វាបានជួយមួយផ្នែកធំទោះជាយ៉ាងណាក៏ដោយយើងត្រូវតែជ្រើសរើសអ្វីដែលខ្លួនចូលចិត្តឲ្យបានហើយបើពិតជាស្រឡាញ់ឬក៏ចង់ក្លាយទៅជាអ្នកជំនួញពិតប្រាកដមែនយើងរៀនអ្វីទាំងឡាយដែលពាក់ព័ន្ធទៅនឹងជំនួញនៅក្នុងនោះក៏មានទីផ្សារនៅក្នុងនោះក៏មានការលក់ហើយយើងត្រូវបន្ថែមទៅលើចំណែកដឹងអាជីវកម្មការវិនិយោគកិច្ចការងារសេដ្ឋកិច្ចនយោបាយកិច្ចការងារច្បាប់ទម្លាប់កិច្ចការងារអចលនទ្រព្យចំណែកដឹងហិរញ្ញវត្ថុលក្ខនិងលក្ខនិយាយជារួមគឺ
អ្វីក៏ដោយដែលពាក់ព័ន្ធទៅនឹងការកសាងសមត្ថភាពឲ្យខ្លាំងទៅជាអ្នកជំនួញពីព្រោះអ្នកជំនួញគឺជាអ្នកដែលមានខួរក្បាលឱកាសជាអ្នកដែលអាចបង្កើតការរកស៊ីឬអាចបង្កើតជីវភាពឲ្យប្រជាពលរដ្ឋឬអាចលើកដំកើងសេដ្ឋកិច្ចជាតិឬសេដ្ឋកិច្ចពិភពលោកឲ្យមាន balance ឲ្យមានសមតុល្យឲ្យមានភាពល្អប្រសើរក៏អាចជាអ្នកដែលមានការធ្វើឲ្យពិភពលោកមានភាពស្រស់បោះស្រស់បំព្រងហើយយើងក៏អាចនិយាយថាខួរក្បាលអ្នករកស៊ីក៏ជាចំណែកមួយនៃការផ្លាស់ប្ដូរពិភពលោកផងដែរពីព្រោះអ្នករកស៊ីបានយល់ដឹងអំពីតម្រូវការពិតប្រាកដរបស់មនុស្សមូលហេតុពិតប្រាកដរបស់មនុស្សចំណង់ចំណូលចិត្តពិតប្រាកដរបស់មនុស្សហើយអ្នកជំនួញតែងតែផលិតនៅដំណោះស្រាយតែងតែផលិតនៅផលិតផលឬសេវាកម្មដើម្បីបំពេញនៅមូលហេតុទាំងឡាយដែលនាំឲ្យមនុស្សទិញនឹង